ខ្ញុំនឹងក្លាយជាព្រះនាងខ្ញុំនឹងក្លាយជាព្រះនាងហ៎ដែលខ្ញុំហ៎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 គ្មានផ្លូវទេតើមានអ្វីកើតឡើងខ្ញុំពិតជាបានឆ្លងផ្លូវហើយខ្ញុំបានក្លាយជាព្រះអង្គម្ចាស់លីព្រះជន្ម6វស្សានៃព្រះអង្គម្ចាស់ពាន់ឆ្នាំប្រព័ន្ធប្រអប់កំណត់ភ្លើងចាស់ត្រូវបានដំណើរការស្វែងរករហ័សគឺជោគជ័យប្រព័ន្ធនេះគ្រាន់តែត្រូវការចុងវត្ថុប៉ុណ្ណោះហើយបន្ទាប់មកធ្វើឲ្យវត្ថុមិនស្ថិតស្ថេរខាងអារម្មណ៍ហើយភាគីម្ខាងទៀតនឹងធ្លាក់ចូលទៅក្នុងប្រអប់កំណត់តើអ្នកនឹងចង់អ្នកណាហ៎ហ៎ចង់គាត់ចង់ដៃព្រះអង្គម្ចាស់ពាន់ឆ្នាំលីវ៉ៃយីងចាំតើឪពុកខ្ញុំនឹងបះបោរឆាប់ទេឬគ្មានផ្លូវទេខ្ញុំត្រូវតែសង្គ្រោះជីវិតខ្លួនឯងផ្លូវទេខ្ញុំត្រូវតែសង្គ្រោះជីវិតខ្លួនឯងប្រយ័ត្នប្រពន្ធយកចិត្តទុកដាក់ប្រពន្ធខ្ញុំពេលនេះខ្ញុំគ្រាន់តែជាមិនមានបណ្ដាធំដូចអ្នកទេព្រះអង្គម្ចាស់នេះជាមហូបបស្ចិមប្រទេសដ៏ល្បីស៊ីវែងជីថ្ងៃនេះជាថ្ងៃខួបកំណើតរបស់សម្ដេចរីករាយអ្នកមានចិត្តគំនិតណាស់សូមអញ្ជើញមកបើកជាវិញចេហើយប្រគល់វាទៅឲ្យសម្ដេចនិងអ្នកស្រឡាញ់ផ្សេងទៀតព្រោះនេះជាបេះដូងមនុស្សចាស់ខ្ញុំមិនហ៊ានឆ្លងកាត់ទេសូមរីករាយជាមួយលោកឪពុកប្រសិនបើអ្នកចូលចិត្តវាព្រះអង្គម្ចាស់ខ្ញុំប្រហែលជាសំណាងដែលមានវាលីតៃអ្នកគិតដូច្នេះឪពុកអ្នកមិនចង់និយាយអ្វីមួយខ្ញុំមិនអាចទ្រាំនឹងមនុស្សអាក្រក់បែបនេះបានទេអូទេគ្មានឆ្មោះទេឪពុកខ្ញុំមិនចូលចិត្តលើវីនឹងឪពុកតើអ្នកកំពុងនិយាយអំពីអ្វីជីតាតើអ្នកញ៉ាំសាច់មាន់ទេក្មេងនេះមានចិត្តស្មោះត្រង់ណាស់បើប្រៀបធៀបនឹងចៅប្រុសកូនប្រុសច្បងរបស់គាត់មិនមែនជាកូនប្រុសល្អទេជីតាមិនបរិភោគទេអ្នកតែញ៉ាំបងប្រុសច្បងរបស់ខ្ញុំឲ្យកូនគាត់តស៊ូដើម្បីវាព្រះអង្គម្ចាស់ឆ្លាតណាស់មិនអីទេក្មេងនេះមិនពូកែលេងពីទេបងប្រុសខ្ញុំគិតថាអ្នកអាចប្រើអុកដើម្បីលេងអុកខ្ញុំមិននឹកស្មានថាអ្នកយឺតបែបនេះទេយីតើអ្នកញ៉ាំលីជីទេខ្ញុំញ៉ាំវាឪពុកយាយនៅក្មេងនឹងមិនចេះសិលធម៌អ្នកមិនត្រូវឆ្លើយពេកចំពោះគាត់ទេឪពុកខ្ញុំមិនខុសទេក្នុងសម័យបុរាណស្ដេចស្រុកស្ដេចនៃប្រជាជនអ្វីគ្រប់យ៉ាងអំពីយាយគឺមកពីជីតាមានសមុទ្រ4តើគាត់អាចយកចិត្តទុកដាក់ចំពោះអាកប្បកិរិយាធម្មតាទាំងនេះតើខ្ញុំត្រូវទេបិទមាត់អ្វីកូនល្អអីត្រង់ជាស្ដេចនៃដែនដីស្ដេចនៃប្រជាជនកូនប្រុសច្បងរបស់ខ្ញុំមិនល្អដូចកូនប្រុសច្បងរបស់អ្នកទេយាយអ្នកមានអាយុ6ឆ្នាំអ្នកគួរតែទៅសាលាហងវិញដើម្បីសិក្សាមិនអីទេជីតាខ្ញុំនឹងខំរៀនហើយទៅសាលារាល់ថ្ងៃខ្ញុំនឹងមិនដូចលោកតាទេកូនល្អអីយាយនិយាយត្រូវប៉ុន្តែសនអិនរូទាំងនោះមិនសមនឹងធ្វើជាគ្រូរបស់ខ្ញុំទេពួកគេសមនឹងធ្វើជាគ្រូរបស់ខ្ញុំបងប្រុសអ្នកគួរតែបង្រៀនកូនប្រុសច្បងរបស់អ្នកខ្ញុំមិននឹកស្មានថាអ្នកសរសើរគាត់នៅក្មេងបែបនេះទេកុំប្រាប់ខ្ញុំតើអ្នកកោតសរសើរជីចូលដែរទេអ្នកគឺជាកូនប្រុសដែលបះបោរត្រឡប់មកវិញសូមហៅខ្ញុំថាយាយកូនប្រុសបះបោរខ្ញុំមិនហ៊ានវិអ្នកទេជីតាឪពុកវិខ្ញុំឪពុកខ្ញុំមិនអាចបង្រៀនអ្នកបានទេសូមអភ័យទោសឲ្យខ្ញុំមិនអីទេខ្ញុំនឹងបង្រៀនអ្នកខ្ញុំនឹងក្លាយជាគ្រូរបស់អ្នកលើកលែងតែអ្នកតើអ្នកណាទៀតសមនឹងធ្វើជាគ្រូរបស់ខ្ញុំយាយហេតុអ្វីបានជាអ្នកចង់ធ្វើជាគ្រូរបស់ខ្ញុំដោយសារតែអ្នកគឺជាវីរបុរសបងប្រុសកូនប្រុសរបស់អ្នកកោតសរសើរវាស្មើសូមប្រឡេកមើលយាយអ្នកសរសើរខាន់តើអ្នកបានរៀនវាពីឪពុករបស់អ្នកទេជាការពិតណាស់ខ្ញុំបានរៀនវាពីឪពុករបស់ខ្ញុំឪពុករបស់ខ្ញុំតែងតែជាអ្នកគ្រប់គ្រងខាងមិនអីទេតើវាពិតទេអព្រះវរបតាឲ្យសូមស្ដាប់ទូបង្គំអូទេយាយឃើញខ្ញុំស្លៀកសម្លៀកបំពាក់ឪពុកបើព្រះចៅអធិរាជជ្រាបអំពីរឿងនេះតំណែងរបស់ខ្ញុំជារាជទាយាទនឹងត្រូវបំផ្លាញអ្នកចង់និយាយថាយាយអាយុ6ឆ្នាំកំពុងកុហកយាយគឺល្អបំផុតយាយនឹងមិនកុហកទេជីតាប្រាប់ខ្ញុំតើអ្នកណាខ្លះចង់ធ្វើគ្រូខាន់អនុញ្ញាតឲ្យយើងមើលដែលយើងសរសើរខាន់ខេនគឺអស្ចារ្យណាស់គាត់គឺជាខេនដ៏ល្អបំផុតនៅក្នុងពិភពលោកខាន់នឹងតើជាការពិតណាស់វាគឺជាអ្នកជីតាបានរៀនក្បាច់គុណបានហាត់ក្បាច់គុណហើយបានស្បោះព្រះអង្គបានសម្រេចនៅការដាំដុះប្រទេសនិងប្រជាជនមនុស្សគ្រប់រូបនៅលើពិភពលោកក៏សរសើរខាន់ខ្ញុំជាព្រះរបស់ខាន់ខ្ញុំបានប៉ុន្មានខាន់ប៉ុន្តែគ្មាននរណាម្នាក់ធ្លាប់ហៅខ្ញុំទេព្រះខាន់ហើយខ្ញុំជាព្រះរបស់ខាន់ជីតាអ្នកអាចក្លាយជាស្ដេចប្រសិនបើអ្នកបើកឡានឲ្យអ្នកដទៃព្រៃក្នុងរយៈពេល45រយៈការប្រយុទ្ធគ្នាអ្នកបានសម្លាប់ប្រទេសចំនួន7ក្នុងការចម្លងយ៉ាងច្បាប់ចម្លងត្រឹមត្រូវនៃភាពស្រដៀងគ្នាអ្នកមិនអាចហៅខ្លួនឯងថាខេនបានទេជីតាតើអ្នកមើលងាយលោកតាទេជីការពិតណាស់ជីតាមានការផាកពិន័យសុជីវធម៌សម្លេងនិងយុទ្ធសាស្ត្រល្អម៉េចចុះគាត់រកបានតែ3ពិន្ទុប៉ុណ្ណោះក្នុងការតាំងពិព័រណ៍គាត់បានបោះពុំកំណាប់ឲ្យរួចហើយខ្ញុំមិនដឹងថាតើខ្ញុំអាចប្រៀបធៀបមនុស្សល្អជាមួយលោកតាបានដល់របៀបរក្សាកំណាប់ឲ្យទេមកពីអ្នកមិនបានសិក្សានៅហេកមែនទេកុំនិយាយរឿងដូចជានិយាយខ្ញុំពិតជាត្រូវរៀនពួកគេពីអ្នកចុះបើគាត់ពិតជាអាចធ្វើបានក្មេងស្លូតជីតាអាចជាឃាតករនៅអាយុ10ឆ្នាំសុនមានអាយុ6ឆ្នាំហើយនឹងជាចិត្តប្រុសច្បងរបស់ព្រះចៅគាត់មិនអាចធ្វើអ្វីមួយដើម្បីអបអរថ្ងៃកំណើតរបស់ជីតាទេបន្ទាប់មកជីតាគ្រាន់តែស្ដាប់កំណើតថ្ងៃកំណើតរបស់សិនបុរសចំណាស់នេះមិនមែនជាមនុស្សទេគាត់មិនមានសេរីភាពក្នុងការសាកល្បងការពិតនិងការវែកញែកហើយគាត់ទទួលបានកំណត់ពណ៌តើខ្ញុំគួរធ្វើអ្វីជាមួយឪពុករបស់ខ្ញុំមានអ្វីគ្រប់យ៉ាងតើគាត់មិនអាចគិតថាខ្ញុំគ្រាន់តែជាកូនទេយកចៅប្រុសច្បងមកវិញឪពុក
តាអ្នកកំពុងធ្វើអ្វីខ្ញុំមិនទាន់បញ្ចប់នៅឡើយទេអ្នកមិនទាន់ចប់ទេប្រសិនបើអ្នកបន្តធ្វើវាខ្ញុំនឹងស្លាប់ត្រឡប់មកខ្ញុំវិញខ្ញុំនឹងមិនបងប្រុសយកចៅប្រុសច្បងមកវិញហើយបង្រៀនគាត់យ៉ាងល្អជីតាតាអ្នកដឹងថាប្រយោគបន្ទាប់របស់ខ្ញុំជាអ្វីទេនាគនៃឋានសួគ៌ទាំង9នឹងត្រូវបាននាំចេញពីពិភពរមែងស្លាប់ប្អូនប្រុសតូចអ្នកល្ងងនិយាយថាលោកតាគឺជានាគនៃឋានសួគ៌ទាំង9តាអ្នកកំពុងធ្វើអ្វីនៅទីនេះប៉ុន្តែព្រះករុណាតាអ្នកមិនអនុញ្ញាតឲ្យខ្ញុំទេខ្ញុំនឹងឲ្យអ្នកត្រឡប់ទៅវិញឥឡូវនេះមានអ្វីផ្សេងទៀតជីតាតាអ្នកអាចធ្វើប្រយោគពីរដោយរបៀបណានៅតែមានប្រយោគបន្ទាប់គឺកូនប្រុសរបស់ខ្ញុំគឺជាចៅកូនប្រុសរបស់ជីតាសុទ្ធតែជាចៅជីតាមើលមកអ្នកគឺជាចៅចុះប្រយោគបន្ទាប់វិញលួចទេពអប្សរលួចទេពអប្សរជីតាទោះបីជាកំណៅឲ្យនេះគឺជារឿងពិតវាក៏ជាចៅណាពិតផងដែរព្រះករុណាអ្នកពិតជាដឹងគុណណាស់វាជាសំណាងរបស់គ្រួសាររាជវង្សជ័យនៃប្រាក់ដ៏អស្ចារ្យឪពុកភាពប៉ិនប្រសពរបស់យីឪនឹងពិតជាគួរឲ្យសរសើរពលលឿងតូចមកខ្ញុំគិតថាព្រះអង្គម្ចាស់ជាសត្រូវរបស់ខ្ញុំឥឡូវនេះវាហាក់ដូចជាក្មេងស្រីតូចនេះគឺជាសត្រូវរបស់ខ្ញុំយ៉ាងណាមិញវាមិនមែនដោយគ្មានប្រវត្តិនោះទេព្រះរាជបុត្ររបស់ព្រះអង្គម្ចាស់វាមិនមែនជាការអាណិតទេយាយកាត់មកជាមនុស្សអស្ចារ្យគ្មានឆ្ងល់ទេវាជាចិត្តល្អរបស់គ្រួសារខ្ញុំជីតាតើសុនអាចរៀនពីអ្នកបានទេរៀនពីខ្ញុំបាទជីតាគឺជាអធិរាជសុនគឺជាចៅប្រុសច្បងអនាគតនៃប្រាក់ដ៏អស្ចារ្យមិនគួររៀនពីជីតាទេតើវាពិតទេនៅពេលអ្នកធំឡើងជីតាបង្រៀនអ្នកផ្ទាល់ធំឡើងខ្ញុំមិនអាចរងចាំបានទេឪពុកខ្ញុំមិនឲ្យខ្ញុំរៀបការទេឯខ្ញុំបានបោះបង់រួចហើយមានឱកាសជាច្រើនបន្ទាប់ពីនោះវាល្អណាស់ប៉ុន្តែខ្ញុំចូលចិត្តវាខ្ញុំមានសំណាងណាស់ដែលបានក្លាយជាកូនប្រុសល្អអ្នកចុះទៅបាទស៊ីធីងតើអាចបើកប្រអប់កំណត់បានទេសូមអបអរសាទរចំពោះម្ចាស់ដាវពីទ្វារសម្រាមដាវនេះគឺល្អណាស់ស៊ីធីងបើកប្រអប់កំណត់ពណ៌ខៀវសូមអបអរសាទរចំពោះម្ចាស់ដាវជាជំនួយដើម្បីទទួលបានអំណាចរបស់បុរសពេញវ័យធម្មតាវាក៏មានចន្លោះពី100ទៅ300ផងដែរលើកលែងតែអាយុរបស់គាត់វាប្រហែល20ផោនបន្ថែម200វាគឺ220ផោនទាំងអស់បានទទួលយកខ្លាំងប្រកបណាស់ខ្ញុំត្រូវតែហ៊ានប៉ះបោនៅចំពោះមុខឪពុកខ្ញុំពេលវេលាមកដល់សួរឪពុកខ្ញុំហេតុអ្វីបានជាព្រះអង្គម្ចាស់ប៉ះបោខ្ញុំតែងតែជាគូប្រជែងរបស់បងប្រុសធំគាត់មិនដែលគិតទេនឹងមានលីយីស្ដេចវាយហេតុអ្វីបានជាអ្នកឆ្លោះជាមួយកូនអាយុ6ឆ្នាំប៉ុន្តែមានយោបល់ច្រើនអំពីរីករាយដរាបណាលីយីនេះត្រូវបានគេពេញចិត្តបន្ទាប់មកឱកាសរបស់ខ្ញុំកាន់តែតូចទៅខ្ញុំតែងតែមានអារម្មណ៍កូននេះនឹងក្លាយជាឪពុកថ្មីរបស់ខ្ញុំនាពេលអនាគតស្ដេចវាយអ្នកគិតច្រើនពេកហើយមានព្រះអង្គម្ចាស់ជាច្រើននៅក្នុងអធិរាជគ្រាន់តែថាឡើយយាយអស្ចារ្យណាស់ភ្នែករបស់ព្រះយើងគ្រាន់តែត្រូវការដាក់គាត់នៅក្នុងសៀវភៅក្រហមចៅប្រុសមិនជប់ទេមិនមែនមួយខែទេព្រះអង្គម្ចាស់មិនមែនជាព្រះអង្គម្ចាស់ទេគ្រាន់តែថាព្រះអង្គម្ចាស់គ្រាន់តែថាព្រះអង្គម្ចាស់មិនមែនមួយខែទេអធិរាជមិនអាចចាំសំបីតែឈ្មោះរបស់គាត់បាទចុចវាទៅផ្ទះសៀវភៅក្រហមខ្ញុំចាំពាក្យស្លោករបស់ផ្ទះសៀវភៅក្រហមគឺជាមនុស្សនៅក្នុងរាជវាំងរបស់ស្ដេចវាយបាទអ្នកទៅឧត្តមគតរបស់អ្នកដល់ពេលក្រោកហើយគេងយូរបន្តិចជីតាហួយបានប្រាប់ខ្ញុំថាកុំទៅសាលារៀនឧត្តមគតរបស់អ្នកវាគ្រាន់តែជាផ្ទះសៀវភៅក្រហមតែផ្ញើដំណឹងបាននិយាយថាវាគឺជារីករាយណាស់ស្ដេចអធិរាជសូមឲ្យអ្នកទៅផ្ទះសៀវភៅក្រហមថ្ងៃនេះអ្វីឪពុករបស់ខ្ញុំនឹងស្ដេចវាយខ្ញុំបានទៅសាលារៀនចុះអ្នកវិញតើអ្នកមិនមែនជាកូនរបស់កុង